នៅពេលដែលអ្នកមានបញ្ហាស្មុគស្មាញមិនស្អាតធ្វើឲ្យយើងខ្វល់ខ្វាយច្រើនដូច្នេះតូនីម៉ូលីបានបង្កើតគំនិតថ្មីថ្មីហើយគំនិតទាំងនោះមានភាពខុសពីគេដែលពិភពលោកមិនធ្លាប់មានពីមុនមក